បាត់ហ្នឹងឯងជឿដល់អ្នកគ្នាតសំដៃលើកដៃរបស់អ្នកគ្នាបាទសំលើកដៃរបស់អ្នកគ្នាទីជឿថាមនុស្សបាទគឺស្រឡាញ់នំទូលើសំកកគឺអាចស្រឡាញ់ចាំពួកខ្ញុំខំដល់ស្រុកពេញមួយមានថ្ងៃយកបានបេះដូងគេពីភពលោកអូនកុំពុំភ្លឺចែងចាំងអត់ទេចិត្តអត់
错。